មកដល់រាជព្រះបាទឧទ័យរាជាឬព្រះអង្គតនព្រះអង្គតនឬព្រះបាទឧទ័យរាជាបានឡើងគ្រងរាជសម្បត្តិនៅក្នុងឆ្នាំ1758ទៅទល់នៅឆ្នាំ1775ក្នុងរាជធានីឧដុង្គព្រះបាទឧទ័យរាជាគឺជាព្រះរាជបុត្ររបស់ព្រះបាទធំរាជាអង្គអឹមព្រះអង្គបាននាំបពពួកពីទឹកដីកូសាំងស៊ីនមកចាប់ព្រះអង្គអ៊ីងនិងរាជវង្សានុវង្សមួយចំនួនធ្វើគុតទាំងអស់ព្រះបាទឧទ័យរាជាក៏ទ្រង់ឡើងគ្រងរាជសម្បត្តិនៅក្នុងគ្រិស្តសករាជ1758នៅក្នុងរាជធានីឧដុង្គមានជ័យព្រះបាទឧទ័យរាជាឬព្រះអង្គតនបានសាងសង់បានរៀបចំរាជធានីឧដុង្គមានជ័យយ៉ាងមានរបៀបរៀបរយនិងប្រកបទៅដោយសោភ័ណភាពដើម្បីបានសុខនិងដើម្បីសងគុណប្រទេសយួនដែលព្រះអង្គបានកើនទ័ពពីយួនយកមកធ្វើគុតព្រះអង្គអ៊ីងនិងរាជវង្សមួយចំនួនព្រះអង្គបានអនុញ្ញាតឲ្យពួកយួនចូលមកតាំងទីលំនៅនៅក្នុងខេត្តត្រាងនិងខេត្តត្រាវិញប៉ុន្តែយួនមានចិត្តលោភលន់មិនត្រឹមតែមកតាំងទីលំនៅនៅក្នុងខេត្តត្រាងនិងខេត្តត្រាវិញពួកយួនវាបានរុករលចូលមកនៅដល់ផ្សារដែកគួរឡៅយ៉ាងនិងចូលដកដូចនេះទឹកដីខ្មែរបានរួមតូចតាមពិតព្រះជាអនុញ្ញាតឲ្យមកនៅត្រឹមខេត្តត្រាងនិងខេត្តត្រាវិញតែពួកយួនមានចិត្តលោភលន់មែនទែនវាហក់រលចូលមកដល់ផ្សារដែកគួរឡៅយ៉ាងនិងចូលដកទឹកដីខ្មែរកាន់តែបាត់បង់ទៅបាត់បង់ទៅកាន់តែរួមតូចដោយសារយួនមានចិត្តលោភលន់ទន្ទ្រានឥតលហើយលហើយមកទល់នឹងគ្រិស្តសករាជ1769ព្រះចៅបញ្ញាតាពួកជនជាតិសៀមបានញុះញង់បបួលព្រះអង្គនុនក្រោមការផ្គត់គង់ទ័ពរបស់ព្រះចៅបញ្ញាតាស្ដេចសៀមព្រះចៅក្រុងសៀមឈ្មោះថាបញ្ញាតាអុចអាលញុះញង់ឲ្យព្រះអង្គនុនលើកទ័ពទាំងជើងទឹកទាំងជើងគោកមកច្បាំងដណ្ដើមរាជនៅឯរាជធានីឧដុង្គនេះឯងព្រះអង្គនុនគឺជាព្រះរាជបុត្ររបស់ព្រះជ័យជេដ្ឋាទី5ក្រោមការឧបត្ថម្ភទ័ពចម្បាំងពិសេសពីព្រះចៅបញ្ញាតាស្ដេចក្រុងសៀមបានធ្វើឲ្យព្រះបាទឧទ័យរាជាឬព្រះអង្គតនមិនអាចទប់ទល់បានក៏ភៀសផ្កាយទៅគង់នៅឯព្រៃនគរគឺទឹកដីកូសាំងស៊ីនប្រទេសយួនរាល់ថ្ងៃនេះតែព្រះអង្គមិនអស់ចិត្តក៏បានលើកទ័ពចេញពីព្រៃនគរមកតទល់ប្រយុទ្ធច្បាំងជាមួយនឹងទ័ពសៀមជាច្រើនលើកច្រើនសារអស់រយៈពេលយូរឆ្នាំប្រជារាស្ត្ររងទុក្ខលំបាកជាខ្លាំងដោយឃើញសេចក្តីវេទនារបស់ប្រជានុរាស្ត្រពាសពេញផ្ទៃប្រទេសរងទុក្ខខ្លោចផ្សាសោកនាដកម្មនៃសង្គ្រាមព្រះអង្គក៏ទុនប្រតិយសុខចិត្តលើករាជសម្បត្តិវាយព្រះអង្គនុនដើម្បីបញ្ចប់សង្គ្រាមដើម្បីឲ្យប្រជារាស្ត្របានសុខសាន្ត